lời ní đo cái cầm đá bông phồn ngày ní pling lấm mau tết đấy bông phồn hay vót pre pui ní cứ chỉ vót đi 30 mũi vậy để nhóm ban thọt đã cho nơi trong channel YouTube nắng hả bông phồn bà vót đi 30 mũi vậy lời dừng làm một lời vì hiện ngọc nhiều ô đừng thọt bàn má đấy bông phồn nó mấy pling ní lấm máu nữa hay một tàu bà chẳng bị tàu thọt tên tập hiệp tam vót bị bỏ một phải mũi hai có ai nâng miền tập năng đào bồn ô nó mơ ngày có sang một bồn cứ sẽ cái một con trăm bồn rồi cao pi ô vì hiện có sang dù đá một trái bồn mà dù đá tăng pi con bồn rồi cao pi nó một con mà vọt bay pui chứ nèสำคัญមកដល់តែងចម្រៀងមកបត់ទេប៉ុន្តែទំនុកច្រៀងដូចមិនដឹងថាលំនាំបត់ណាគេតែអត់ដូចរៀងស្រៀងបត់ណាគេមួយមិនដឹងបងប្អូនបត់មិនតែតែងចង់កុំឡងតែងបត់ថ្មីទេតែចាំមើលសិនបងប្អូនមើលនេះទិដ្ឋភាពទេសភាពនៅវត្តព្រៃពូជបងប្អូនលើវិហារចាស់យូរឆ្នាំដែរហើយឥឡូវ2026ហើយឆ្នាំតាំងពី1992ចូលមកឆ្នាំហើយបងប្អូន30ឆ្នាំជាងហើយ30ហើយ40បងប្អូន2028ឆ្នាំ8ឆ្នាំ26ឆ្នាំទៀតវាគិតមើលបងប្អូន8បូក26 36ឆ្នាំ30អី8បូក26 34ឆ្នាំបងប្អូននិយាយទៅកណិតខ្ញុំខ្សោយបងប្អូនមើលបកខ្មែរអត់អីទេរឿងគ្រាន់តែបកកណិតរៀនខ្សោយមែនតើបងប្អូនគិតតលេខល្មមប៉ុណ្ណឹងគិតអត់ចង់ចាញ់ទេបាទបកខ្មែរហ្នឹងអាចបងប្អូនហ្នឹងហើយបងប្អូនអរគ្នាសូមជម្រាបលាពុកម៉ែបងប្អូនជនរួមជាតិខ្មែរទាំងអស់គ្នាផងដែរបាទហើយបងប្អូនកុំភ្លេចថែសុខភាពទាំងអស់គ្នាបាទអញ្ចឹងអរគុណច្រើនជម្រាបលាបងប្អូនទាំងអស់គ្នាបងប្អូនដែលពេញចិត្តកុំភ្លេចចុច Subscribe ឬចុចពាក្យជាវដើម្បីទទួលបានវីដេអូថ្មីមុនគេបាទមិនភ្លេងបងប្អូនឃើញស្រាប់ហើយបាទនេះហើយម៉ោង 4 ជាងហើយយកបងប្អូននៅសាលាម៉ោង 5 ទៀតថាថតឲ្យបាន2-3វត្តបងប្អូនចេញមកម៉ោង 3 ជាងមិនភ្លេងចឹងទៀតជម្រាបលាបងប្អូនទាំងអស់គ្នាបាទ